សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយសម្រាប់ថ្ងៃសុក្រ9រោចខែវិសាខឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី19ខែឧសភាឆ្នាំ2017នេះនាងខ្ញុំថាច់មេតានិងសហការីក្រុមផ្សាយវិទ្យុសំឡេងកម្ពុជាក្រោម VOKK សូមស្វាគមន៍លោកអ្នកស្ដាប់ពីសហរដ្ឋអាមេរិកជាមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃនេះរួមមានប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រោមចេញដំណើរទៅជួបក្រសួងការបរទេសអូស្ត្រាលីដើម្បីជម្រាបអំពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាក្រោមកិច្ចសម្ភាសន៍លោកអធិបតីសហព័ន្ធខ្មែរកម្ពុជាក្រោមអំពីលទ្ធផលនៃកិច្ចប្រជុំគណៈកម្មការនយោបាយ UNPO សមាជិកឥឡូវនេះមាន44ហើយនឹងកាប៊ីយ៉ាដែលយើងទទួលអនុញ្ញាតឲ្យចូលមកបើមួយទៀតនោះបាន45អធិបតីសហព័ន្ធខ្មែរកម្ពុជាក្រោមអំពាវនាវឲ្យសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រោមនិងពលរដ្ឋខ្មែរក្រោមនៅជុំវិញពិភពលោកបន្តការតស៊ូដោយសន្តិវិធីនិងដំណឹងស្ដីពីសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកប្រារព្ធខួប68ឆ្នាំទិវាបារាំងកាត់ដែនដីកម្ពុជាក្រោមឲ្យយួនត្រួតត្រាភាគទី5នៃអត្ថបទស្តីពីគោលការណ៍អភិវឌ្ឍប្រកបដោយនិរន្តរភាពរបស់អង្គការសហប្រជាជាតិចាស់លំដាប់តទៅនេះសូមលោកអ្នកស្ដាប់ព័ត៌មានទាំងនេះពិសាចាស់សួស្ដីលោកអ្នកស្ដាប់ជាទីមេត្រីនៅវេលាម៉ោង10យប់ម៉ោងនៅរដ្ឋ California សហរដ្ឋអាមេរិកថ្ងៃទី18ខែឧសភាត្រូវនឹងម៉ោង12ថ្ងៃត្រង់ម៉ោងនៅដែនដីកម្ពុជាក្រោមថ្ងៃទី19ខែឧសភានេះគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រោមរួមមានលោកចៅសេរីជាអនុប្រធានប្រតិបត្តិព្រះដាច់ព្រះគុណសឹងយ៉ឹងរតនាជាប្រធាននាយកដ្ឋានព័ត៌មាននិងបណ្ឌិតខូភើជាទីប្រឹក្សាបានធ្វើដំណើរចេញពីសហរដ្ឋអាមេរិកទៅប្រទេសអូស្ត្រាលីដើម្បីជួបមន្ត្រីក្រសួងការបរទេសអូស្ត្រាលីនៅទីក្រុងកង់បេរ៉ាដើម្បីជម្រាបអំពីបញ្ហាសិទ្ធិមនុស្សនៅដែនដីកម្ពុជាក្រោមមុនពេលឡើងយន្តហោះនៅព្រលានយន្តហោះអន្តរជាតិ San Francisco លោកចៅសេរីជាអនុប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ដល់បទសម្ភាសន៍ប្រាប់អំពីមូលហេតុនៃដំណើរនេះថាសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងយកឯកសារប្រវត្តិសិទ្ធិមនុស្សខ្មែរក្រោមទៅជម្រាបដល់មន្ត្រីប្រទេសអូស្ត្រាលីមុនពេលរដ្ឋាភិបាលអូស្ត្រាលីធ្វើសវនកម្មអំពីបញ្ហាសិទ្ធិមនុស្សជាមួយនឹងរដ្ឋាភិបាលវៀតណាមនៅពេលឆាប់ៗខាងមុខនេះប្រទេសវៀតណាមបានទទួលជំនួយពីប្រទេសអូស្ត្រាលីយ៉ាងច្រើនដោយបានសន្យាថានឹងធ្វើឲ្យប្រសើរឡើងនូវប្រវត្តិសិទ្ធិមនុស្សរបស់ខ្លួនលោកចៅសេរីបានមានប្រសាសន៍ថារឿងសំខាន់យើងទៅហ្នឹងយើងបានរៀបរាប់ពីបញ្ហាសិទ្ធិមនុស្សរបស់ខ្មែរយើងទីស្ទាន់យើងហើយយើងទៅជួបឯកសារឲ្យគេបញ្ហាខ្លាំងខ្លះគេថាយើងចង់ប្រាប់គេហ្នឹងយើងចង់មានឯកសារផ្នែកគេបងព្រះដេចព្រះគុណសឹងយ៉ាងរតនាជាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានមានធរដីកាប្រាប់អំពីឯកសារបញ្ហាសិទ្ធិមនុស្សខ្មែរក្រោមដែលសហព័ន្ធខ្មែរកម្ពុជាក្រោមយកទៅជម្រាបមន្ត្រីអូស្ត្រាលីនោះរួមមានបញ្ហារដ្ឋាភិបាលយួនមិនព្រមទទួលស្គាល់ខ្មែរក្រោមថាជាជនជាតិដើមហើយនៅតែចាត់ទុកខ្មែរក្រោមថាជាជនជាតិភាគតិចបញ្ហាសាលាអន្តេវាសិកដ្ឋានសម្រាប់ជនជាតិខ្មែររៀនតែភាសាយួនដែលកូនសិស្សខ្មែររៀនភាសាខ្មែរបានតែ3ម៉ោងក្នុងមួយសប្តាហ៍បញ្ហាយួនកំទេចខ្លងទ្វារដែលមានរចនាបថខ្មែរចូលទីរួមខេត្តព្រះត្រពាំងបញ្ហារដ្ឋាភិបាលយួនចាប់ព្រះដីព្រះគុណថាច់ធឿននិងលីវនីនៃវត្តសេរីតាសេកផ្សឹកនិងដាក់គុកបញ្ហាយួនយកដីវត្តមូនីរៀងសីមេពាំងបញ្ហាខ្មែរក្រោមនៅខេត្តក្លៀងនិងពលលាវកើតជំងឺខ្វាក់ភ្នែករាប់ម៉ឺនអ្នកដោយមិនមានមូលហេតុបញ្ហារដ្ឋាភិបាលយួនរើសអើងលើពលរដ្ឋខ្មែរក្រោមដោយមិនបានផ្តល់ឱកាសឲ្យនិស្សិតខ្មែរក្រោមបានចេញទៅបន្តការសិក្សានៅក្រៅប្រទេសខណៈដែលនិស្សិតជនជាតិយួនរាប់ម៉ឺនអ្នកកំពុងតែសិក្សានៅក្រៅប្រទេសនិងបញ្ហាគៀបសង្កត់លើព្រះសង្ឃខ្មែរក្រោមដែលមានបំណងចង់បង្កើតសមាគមក្រៅរដ្ឋាភិបាលជាដើមរឿងទាំងពីរនោះគឺទី1គឺ
យើងខ្ញុំសូមធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះពិស្ដាអំពីលទ្ធផលនៃកិច្ចពិភាក្សារវាងប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រោមជាមួយនឹងមន្ត្រីប្រទេសអូស្ត្រាលីនៅក្នុងកម្មវិធីផ្សាយលើកក្រោយនៅថ្ងៃទី12និង13ខែឧសភាចុងសប្តាហ៍កន្លងទៅនេះតំណាងសហព័ន្ធខ្មែរកម្ពុជាក្រោមបានចូលប្រជុំជាមួយនឹងគណៈកម្មការនាយកនៃអង្គការប្រជាជាតិគ្មានតំណាងហៅកាត់ជាភាសាអង់គ្លេសថា UNPO នៅទីក្រុងប្រ៊ុយសែលប្រទេសបែលហ្ស៊ិកក្នុងនាមសហព័ន្ធខ្មែរកម្ពុជាក្រោមជាសមាជិកម្នាក់របស់គណៈកម្មការនាយកនៃអង្គការ UNPO គណៈកម្មការនាយកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមដែលបានចូលរួមកិច្ចប្រជុំនេះរួមមានលោកត្រឹងយ៉ាបជាអគ្គរដ្ឋបាលនិងលោកថាច់វៀនជាអធិបតីកិច្ចប្រជុំនេះដើម្បីពិនិត្យមើលនៅស្ថានភាពរបស់ប្រជាជាតិមួយចំនួនដែលបានដាក់ពាក្យសុំចូលជាសមាជិកនិងសមាជិកចាស់របស់ខ្លួនសប្តាហ៍សូមស្ដាប់កិច្ចសន្ទនារវាងប្រដេចព្រះគុណថាច់ព្រៃជាគឿនជាមួយនឹងលោកថាច់វៀនជាអធិបតីសហព័ន្ធខ្មែរកម្ពុជាក្រោមអំពីលទ្ធផលនៃកិច្ចប្រជុំនិងអំពីដំណើរការតស៊ូរបស់ UNPO ដើម្បីស្វែងរកសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងជូនសមាជិករបស់ខ្លួនដែលមានខ្លឹមសារដូចតទៅខ្ញុំបកករណាថ្មាភិបសូមចម្រើនពរញាតិញោមទាំងអស់នឹងសូមគោរពចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលកំពុងតែស្ដាប់វិទ្យុសំឡេងកម្ពុជាក្រមជាទីគោរពរាប់អាននៅពេលនេះលោកអធិបតីសហព័ន្ធខ្មែរកម្ពុជាក្រមថាច់វៀនកំពុងតែនៅខ្សែទូរស័ព្ទមកខាងទៀតពីទីក្រុងប៉ារីសប្រទេសបារាំងនិងខ្ញុំបការណាអាត្មាភាពនៅខាងរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបានធ្វើកិច្ចសន្ទនាមួយអំពីលទ្ធផលនៃកិច្ចប្រជុំរបស់គណៈកម្មការនយោបាយនៃអង្គការប្រជាជាតិគ្មានតំណាងហៅកាត់ជាភាសាអង់គ្លេសថា UNPO នៅថ្ងៃទី12និង13ខែឧសភាកន្លងទៅនេះដើម្បីពិនិត្យមើលនៅស្ថានភាពរបស់សមាជិកចាស់និងពិនិត្យមើលនៅពាក្យសុំចូលជាសមាជិកនៃអង្គការ UNPO របស់ប្រជាជាតិនានានៅជុំវិញពិភពលោកជាដំបូងនេះសូមលោកអធិបតីជួយជម្រាបដល់លោកអ្នកស្ដាប់ឲ្យបានជ្រាបផងអំពីទិដ្ឋភាពទូទៅនៃកិច្ចប្រជុំគណៈកម្មការនយោបាយនៃអង្គការ UNPO នេះបងគណៈក្នុងកិច្ចប្រជុំនោះយើងបានប្រជុំ2ថ្ងៃកម្មវិធីវែងពេកដោយសារថាក្នុងនោះមានការរៀបចំដើម្បីធ្វើមហាសន្និបាតអង្គការ UNPO នៅខែក្រោយនៅទីក្រុងអេដិនប៊ូរនៃប្រទេសស្កូតឡង់ផងហើយយើងមានលើកយកបញ្ហាសមាជិកនោះជាច្រើនមានសមាជិកមួយចំនួនត្រូវលុបចោលដោយសារថាអត់មានបង់លុយអត់មានសកម្មភាពអ្នកមួយចំនួនគឺថាបាននៅក្នុងគោលជំហរមួយដែលយើងអនុញ្ញាតឲ្យចាំបន្តិចទៀតឲ្យបងឲ្យបងប្រាក់ប្រចាំឆ្នាំហើយនឹងសមាជិកមួយចំនួនដែលទើបតែសុំចូលជាសមាជិកដែលយើងត្រូវលើកយកមកពិចារណាទាំងអស់គ្នាតើយើងគួរឲ្យចូលជាសមាជិកឬមិនគួរចូលតាមលក្ខខណ្ឌដែលមានចារនៅក្នុងលក្ខន្តិកៈនៃអង្គការ INPO ជាប្រធមគឺថាតាមវិធីដែលយើងមានលើកយកមកពីជាជែកគ្នានោះគឺថាសេចក្តីសង្កេតរបស់អង្គការ INPO លើកិច្ចការទូទៅមានសេចក្តីរាយការណ៍ពីលោកអគ្គលេខាធិការនៃអង្គការ INPO មានសកម្មភាពដែលលើកយកមកពិចារណាចំពោះសកម្មភាពដែលមានពីខែវិច្ឆិកា2016ដល់ខែឧសភា2017សកម្មភាពនិងគម្រោងពីខែឧសភា2017ដល់ខែវិច្ឆិកា2017មានលើកយកបញ្ហាហិរញ្ញវត្ថុដោយលោក
អគ្គលេខាធិការខាង Finance ខាងហិរញ្ញវត្ថុយកគ្រឿងបញ្ហាបងវិភាគទានប្រចាំឆ្នាំយកមកពិចារណាហើយនឹងសមាជិកដែលអ្នកសុំចូលថ្មីអ្នកចាស់មានស្ថានភាពផ្សេងផ្សេងដែលខ្ញុំពិចារណាណាទូលមិញហ្នឹងហើយនឹងរឿងកម្មវិធីសម្រាប់យកទៅប្រតិបត្តិនៅមហាសន្និបាតប្រចាំឆ្នាំនៅទីក្រុងអាដិនបឺកណាត់មហាសន្និបាតដែលនឹងប្រព្រឹត្តទៅនៅខែ6នៅទីក្រុងអាដិនបឺកហ្នឹងរឿងដែលវែងជាងគេហ្នឹងគឺថាលើកយកមកពិភាក្សានៅលក្ខន្តិកៈដែលយើងបានសើរើរៀបចំសារជាថ្មីវិញដើម្បីឲ្យតម្រូវតាមកាលៈទេសៈព្រោះលក្ខន្តិកៈដែលមានយកមកប្រើសពថ្ងៃហ្នឹងវាចង់ណាវាមិនស្របនឹងការត្រូវការរបស់កាលៈទេសៈឥឡូវហ្នឹងកណាប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមដែលបានចូលរួមប្រជុំនៅក្នុងគណៈកម្មការនយោបាយនៃអង្គការ UNPO នេះមានរូបណាខ្លះដែលបានអញ្ជើញទៅជាមួយលោកអធិបតីផងគណៈប្រតិភូខ្មែរកម្ពុជាក្រមចូលរួមមាន2រូបយើងមាន2រូបប៉ុន្តែបើយើងសង្កេតមើលគណៈប្រតិភូទៀតនោះជាសមាជិកខាង presidency នោះគឺថាគេទៅតែម្នាក់ទេតែប៉ុន្តែយើងដោយសារថាសហព័ន្ធយើងមានការនៅការប្រែរៀបចំសារជាថ្មីគណៈកម្មការហ្នឹងគឺថាក៏អញ្ជើញលោកប្រញ្ញាប់មកឲ្យគាត់អញ្ជើញទៅចូលរួមដើម្បីមើលស្ថានភាពពីរឿងកិច្ចការដែល presidency meeting ហ្នឹងត្រូវរៀបចំធ្វើយ៉ាងម៉េចឲ្យយើងស្គាល់កិច្ចការហ្នឹងណាក្រៅពីប្រតិភូតំណាងប្រជាជាតិខ្មែរក្រមដោយសហព័ន្ធខ្មែរកម្ពុជាក្រមនេះសម្រាប់ប្រជាជាតិនានាជាសមាជិកគណៈកម្មការនយោបាយនៃអង្គការ UNPO នេះមានរូបណាខ្លះដែលបានចូលរួមនៅក្នុងកិច្ចប្រជុំនេះសមាជិកគណៈកម្មការអង្គការ UNPO នឹងគឺថាមាន9គណៈកម្មការសហព័ន្ធខ្មែរកម្ពុជាក្រមយើងមាន2នាក់បន្ទាប់មកលោកប្រធានគាត់ឈ្មោះណាសេអាប៊ូឡាដៃដែលគឺជាប្រធានអង្គការអ៊ីនពូលោកអាប់ឌីរ៉ាម៉ាន់មេឌីជាអនុប្រធានលោកស្រីមេស៊ីងយ៉ាងជាតំណាងនៃប្រទេសតៃវ៉ាន់ងូដាប់ដូជីជាប្រធានខាងតំណាងខាងទីបេអាលីអាប់ដែលហ្សាដេតំណាងខាងប្រទេសអ៊ីរ៉ង់គឺឌីស្តង់ដុលគុនីសាតំណាងខាងយុគីសានខាងកើតពីតមុលដាតំណាងខាងអាហ្វ្រិកាណាដុកទ័រអាកតជាដុកទ័រពីតមុលដាតលោកគីម៉ងសាភីអូពេតំណាងអយខាងប៉ាពូអាខាងលិចហើយនឹងបារូគីណូដេរេសាជាតំណាងខាងអូរ៉ូម៉ូណាហើយនឹងជាសមាជិកខាងក្រៅសមាជិកក្នុងអង្គការ INPO វិញមានលោក Marino Bosdachin ជាអគ្គលេខាធិការលោក Tommaso Nodari ជាប្រធានខាងការិយាល័យមានលោក Fernando Borges ជាអ្នកចាត់ចែងខាងរៀបចំកម្មវិធីផ្សេងផ្សេងនាងកញ្ញា Julie Duval ជា Program Officer Lucia Parisi Advocacy Officer Alexia Wakeridge Project Assistant Silvia Manino Project Assistant Natalia Carusa Project Assistant ណាហើយក្រៅពីនោះមានគណៈប្រតិភូដែលសូមចូលជាសមាជិកអង្គការ INPO ថ្មីនោះគឺថាមាន4នាក់មកពីកាប៊ីលាហើយនឹង4នាក់ទៀតមកពីលីបឺឡង់ណាក្រោយពីកិច្ចប្រជុំនេះតើសមាជិកចាស់ប្រមាណដែលត្រូវកិច្ចប្រជុំសម្រាប់លុបចោលនិងសមាជិកថ្មីប្រមាណដែលដាក់ពាក្យសុំចូលជាសមាជិកនៃអង្គការ UNPO ផងណាសមាជិកចាស់ដែលយើងលុបចោលដោយមិនបានបង់ព
ประจำชนำตามสิกดีตำเรานั่นคือทามีนอามาซิกมีนอิรักีตุกตุกมันมีนชินชินนั่งนู่ปรุมนู่ของปรุมแดนประเทศภูมิเอไฮนังประเทศคลังไปซินดีประซินดี World Sandy Institute นั่งนู่ของนองประเทศปากีสถานไฮประเทศแดนมีนตะตัวกาประมีนถ้าบสนาเจียมีนกามันประสาต่อตัวเทียดนักเราลุกเจ้าได้น้องคือถ้ามีนประเทศอับคาเซียอาสวาซีโคโซโวยังบ้านจะเซสมบัติเต้าประมีนประเทศสมาชิกตั้งใบหนึ่งหายแต่ก็ได้สมรจเลือกจมพัวสมาชิกไม่ได้ดักสมโจเจียสมาชิกให้พอดำมีนเหมือนตอนครบสอบนั่นคือถ้ามีน Chinese Truth Commission มีน Zaza มีน Bella มีน Caprivi มีน Cindy Foundation ไอ้นั่ง Lunda Chokwe ไอ้ขนองกิจประชุมน้องกิจประชุมนอกปีนี้ยังบานสำรักบานสำรักไอ้โจสมาชิกตาตำนางในจนเกียรติมวยเต้คือท่าGabilia นั่งคือเกียประเทศทางกลางในประเทศอัลจีเรียดาร์เมียนประจีจนประหารเกียดับเลียนเนี่ยประหารนั่งขมายกรรมเกียกรอมยังได้ไอประเทศลิเบลันบานจะใช้เนี่ยอย่างยูเพราะเกียประเทศหัวดาร์เพล็กยังมันเศร้าดาร์หรือเขินจะดาร์นกนงกรอบคันองกาอินโปนเยียชาปีเรืองแดนดีดาร์ขมียนมันตอนบานเกตตัวสกอลหรือก็มันตอนเรียนอัตประดิเพียบนั่งคือลิเบลันนั่งคือตาเกียประเทศมอยตุยนู่นเกล้าประเทศโครเอเชียให้นั่งนู่นคิดประเทศโครเอเชียนั่งให้นู่นน้องดมบอลนั่งคือตาเกล้าประเทศปีเมียนซอลได้มอยตุยได้เมียนนั่งเปลี่ยนเตี้ยประเทศโครเอเชียให้นั่งเซียบยาถ้าตามบันไดประเทศตามรอยแต่ปัญหาจะตระหนักตระลึกดังนี้นั่งเมียนดันไปมาพูดที่ฮาวโนมันเซลันนั่งเมียนกาชลุปกายเคลียเตรียมเตียดินนั่งที่มวยโครเอเชียให้นางเซียบยานั่งเป็นตาตาโดยสาเกตการนั่งวัตถุยุคางบางพันปีนั่งวัววัยเต้ามันตอนกับอาโจเจียประเทศขางมาณประเทศนั่งเมียนใส่ได้จะผลกิโลมาเกเรเดให้มาเนี่ยได้เตรียมเตียนุ่งลูกประเทศเรานั่นคือถ้าอุตส่าห์เตรียมเตียปีแค่เมษาสามปีปอนด์ประปรามนั่งนะเกี่ยประเทศอ้อจ้าได้นู้นประเทศขนงประเทศจันนงประเทศคางเล็กให้เงินได้เดินได้หมัดดมได้ออกเงินมาจ้างนั่งกันนะให้รวยเต้าเยื่อบานปีกรัวทุกเนี่ยอย่างยูลูกประเทศเนี่ยตะปดายในนักประเทศลิเบอรัลนักบานเก่งน้อยจมวยอนุปเทียนให้นั่งสหการในปีนักเทียนต่อปีกาสุดท้ายกาอย่างยูหมอของกาอินโปมอตเคิงสาเกกาแบบขนมสุดท้ายกาเราบอกก่อนนั่งมันตอนกรุกร้อนยืนสมออยก่อนนายเรียกจอมไอกระซาแทนสมัยเทียดไทยสกิดไอสมรายก็เลือกเต้าองประชุมUNTO ประเทศเดนมาร์กเลยกรอยนะกรอยปีสกิดไอสมรายในกิจประชุมนี้สับไงเต้าองกา UNPO นึกมีนสมาชิกสรุปตั้งอ๋อปัญมาได้โลกอธิปไตยสมาชิกเราหนึ่งมีนสายสับบุญไทยนั่งกาบิลยาได้ยังติดต่ออันยัดออยโจมมามวยเทียนนักบ้านสายสปรัมฮัตดิชนะโนเมียนประเทศได้ยังนั่งเลือกย่อไอกระซายาตัวปีนัดเลือกกรอยเทียนนักคือถ้าเวียนเมียนผมมวยประเทศเทียนจึงบันในท่าบรรทบปีเกิดประชุมคณะกรรมการนายกในองค์การ UNPO นักบ้านสำราญท่าสับไงองค์การ UNPO มีสมาชิกตรึมแต่แสสปรามได้ป่ะใช่ไหมมีสมาชิกมีแต่สปรามมาแล้วนั่นนะต่อประชีชิตนิมวยนิมวยเดลจังสมโจเชื่อสมาชิกในองค์การ UNPO นั้นตรึมีลักษณะสมบัติอย่างนั้นนะต่อองค์การ UNPO นั้นตัวสกอลทาเชื่อสมาชิกระบักล้วนน่ะน่ะยังคนนั้นเลือกกฏิหอมวยมาประกันตัวเชื่อเด็กเยาวชนนะลุนดาช็อกเวนั้
ដាក់ឯកសារឲ្យឯកសារសុំមកចូលជាសមាជិកនឹងអះអាងថាជនជាតិមួយនឹងអន្តរដោយយើងពិនិត្យទៅនៅប្រទេសឃើញថាជនជាតិដើមឬជនជាតិភាគតិចនឹងមិនមែនមានតែមួយទេមានប្រាំប្រាំមួយលើពីនេះទៀតហើយដូច្នេះដល់ក្នុងពាក្យគាត់សុំមកគាត់ដាក់ថាជនជាតិគាត់មួយมันบ้านនិយាយពីថាក្នុងទឹកដីហ្នឹងមានថាគុំផ្សេងទៀតអីហ្នឹងយើងត្រូវលើកទៅពិភាក្សាលើក្រោយទៀតសូមអោយសមីខ្លួននឹងជាជាក់ពីរឿងហ្នឹងថាពួកខ្លួនម្ដុំហ្នឹងនៅកន្លែងណាខ្លះនៅលើទឹកដីក្នុងភូមិដីណាប្រមាណអាណាគឺថាអោយច្បាស់លាស់អញ្ចឹងហើយដូច្នេះគឺថាវាមានការដូចថាវាមានការអញ្ចឹងឬមួយក៏នៅក្នុងប្រទេសមួយដែលមានសហគមន៍មកសុំជួយជាសមាជិកនឹងមានឈ្មោះទៅមួយឧបមាថាដូចជាយើងខ្មែរក្រមអញ្ចឹងស្រាប់តែមានសហគមន៍មួយទៀតគេមកសុំជួយជាសមាជិកថាគេខ្មែរក្រមតើហើយដូច្នេះបើសិនណាជាមានខ្មែរក្រម 2 ចូលមកសុំជួយជាសមាជិកអានឹងគេអត់ឲ្យទេអានោះអានឹងគ្រាន់តែជាឧទាហរណ៍ដល់សំណាក់ប្រគេនជ្រាបអញ្ចឹងពកកាលពីឆ្នាំ2005អាត្មាភាពបានមើលទៅសមាជិកអង្គការ UNPO នឹងមានដល់ទៅ60ជាងប៉ុន្តែមកដល់ពេលនេះសេចក្តីសម្រេចរបស់អង្គការ UNPO នឹងបានបញ្ជាក់ថាមានតែ45ប៉ុណ្ណោះដូច្នេះការដែលសមាជិកអង្គការ UNPO ថយចុះយ៉ាងនេះវាមានអត្ថន័យយ៉ាងណាដែរសម្រាប់ចលនាតស៊ូរបស់អង្គការ UNPO ឬក៏ការថយចុះនេះដោយសារតែប្រជាជាតិដែលមិនមានវត្តមាននៅក្នុងអង្គការ UNPO នាពេលនេះពួកគេបានទទួលនៅសិទ្ធិសម្រេចវាសនាខ្លួននៅខ្លួនឯងហើយឬក៏ពួកគេបានទទួលឯករាជ្យហើយហើយក៏ផ្ដាច់ខ្លួនចេញឈប់ធ្វើជាសមាជិករបស់អង្គការ UNPO តើលោកអធិបតីមានប្រសាសន៍យ៉ាងណាដែរសម្រាប់ជម្រាបដល់លោកអ្នកស្ដាប់ឲ្យបានយល់អំពីបញ្ហានេះបងគណៈតាមគណៈសង្កេតមើលទៅឃើញថានៅមានមកពេលការភ្ញាក់រលឹកនឹងគឺថាស្ទុះស្ទាគ្រប់គ្នាអញ្ចឹងប៉ុន្តែដល់បានធ្វើការតស៊ូមកស្ទុះទៅវាខ្វះសហការជាមួយគ្នាមានដកមានសកម្មភាពនឹងអនថយអីអញ្ចឹងទៅហើយគ្មានមធ្យោបាយដើម្បីចូលលុយប្រចាំឆ្នាំអីអញ្ចឹងគឺថាអង្គការ UNPO នឹងគឺថាត្រូវលុបឈ្មោះចោលស្មើដូចជាខ្ញុំកណ្ដាលទូលមកអញ្ចឹងមានប្រទេសអាម៉ាស៊ីកហ្នឹងអាអ៊ីរ៉ាគីទៀតមិនមានពួកឈិនមានពួកស៊ីនឌីអីហ្នឹងគឺថាគឺថាដោយសារថាមិនបំពេញករណីទឹកជាសមាជិកឲ្យត្រឹមត្រូវហើយមានប្រទេសអាខាជាមានអស្វាវីកូសូវូអីហ្នឹងមានកិត្តិយសសម្បត្តិទៅពមានទៀតបើសិនណាជាដល់ទីប្រេសីដិនស៊ីលើក្រោយលក្ខណៈហ្នឹងមិនបានគ្រប់គ្រាន់អាចអង្គការ UNPO ហ្នឹងលុបចេញពីសមាជិកទៀតក៏អាចបានបាទចាប់តាំងពីបង្កើតអង្គការ UNPO រហូតមកដល់សប្តាហ៍ថ្ងៃនេះតើមានប្រជាជាតិជាសមាជិករបស់អង្គការ UNPO ប៉ុន្មានហើយដែលបានទទួលនៅសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងឬក៏ឯករាជ្យហ្នឹងបាទគណៈបើសិនណាជាគណៈនៅចាំបន្ទាប់ពីជាងបែបឡើងធ្លាក់ភ្លាមអង្គការ UNPO ក៏បានកើតនៅពេលនោះកើតឆ្នាំ1990ហើយដល់91មានទីស្នាក់ការនៅទីក្រុងឡាអេនៃប្រទេសហូឡង់ហ្នឹងគឺថាប្រទេសដែលបានឯករាជ្យជាដំបូងមុនគេហ្នឹងគឺថាប្រទេសអ៊ីស្តូនីយ៉ាអ៊ីស្តូនីយ៉ាហ្នឹងជាប្រទេសទូចមែនតើមានប្រជាពលរដ្ឋហ្នឹង3លាននាក់ហើយស្មើមានរុស្សហ្នឹងប្រជាជនរុស្សហ្នឹងប្រហែល1លាននៅជាមួយគ្នាហ្នឹងផងប៉ុន្តែបានដែលបានគេបានឯករាជ្យមុនគេហ្នឹងតាមដែលយើងខាងសាព័ន្ធខ្មែរកម្ពុជាក្រមមានសំណាងបានទៅធ្វើបេសកកម្មពីឆ្នាំ2001ហ្នឹងគឺថាគេនិយាយថាការគឺថាគេមានការបដូរផ្ដាច់នឹងកស៊ូប្រឆាំងជាមួយប្រទេសរុស្ស៊ីហ្នឹងតាំងពីនៅប្រទេសរុស្ស៊ីនៅមានអនុភាពខ្លាំងថាជាជាអាមេរិកខាងជំនន់
hết bức chân á, thì anh đẹp lăng thật lẹp liếm, là lịch tổ nhà nó bán ai kê lịch bức kê, rồi mô miền lịch tổ ní, rồi mô miền Georgia, rồi mô miền Palau lao kia có mối nâu khnông khnông mà hát mất Pacific, bà lao chong rồi bằng ó, thì miền tìm mò càng kết nó kì kia bật kia, សមាជិក UNPO ដែលបានឯករាជ្យនៅចុងក្រោយគេណាសមាជិក UNPO មួយចំនួនដែលពួកគេធ្វើចលនាតស៊ូជាមួយនឹងអង្គការ ណាប្រទេសភាគច្រើនគឺថាជាប្រទេសដែលនៅក្នុងតំបន់ការគ្រប់គ្រងរបស់របស់ប្រទេសសូវៀតណាប្រទេសទាំងអស់ហ្នឹងនៅក្រោមការគ្រប់គ្រងដោយកម្លាំងរបស់សូវៀតហ្នឹងគឺថាមានការតស៊ូមានការតស៊ូដូចជាឧទាហរណ៍មួយខ្ញុំសម្រាប់ប្រធានមិញហ្នឹងថាប្រទេសអ៊ីស្រាអែលហ្នឹងតាមដែលយើងទៅ ប្រទេសគេទីឆ្នាំ2001ហ្នឹងលោកអនុប្រធានរដ្ឋសភាហ្នឹងគេបានលើកទឹកចិត្តយើងបានប្រកាសថាយើងជាជនជាតិអ៊ីស្តូនីមានសេចក្តីសម្រេចចិត្តថាជនជាតិណាក្រៅមិនត្រូវយកជើងមកជាន់លើទឹកដីយើងទេហើយដូចណាយើងធ្វើការតស៊ូដោយប្រទេសមិត្តជាមិត្តជាតិខាងហ្នឹងគេបន្ទោសថាយើងហ្នឹងពងមាន់យើងយកខ្លួនទៅមកជួយនឹងថ្មហ្នឹងទៅសង្គមអី ហើយក្នុងប្រទេសផ្សេងៗទៀតដូចជាឡាតូនីដូចជាជោតយ៉ាហ្នឹងក៏ដូចគ្នាអញ្ចឹងពេលដែលនៅក្រមអំណាចសហភាពសូវៀតហ្នឹងគឺថាគេមានការតស៊ូរបស់គេដល់កាលណាជាងបែកឡើងធ្លាក់ទៅគឺថាមានការរៀបចំសារជាថ្មីអង្គការសហភាពជាតិសង្កេតមើលទៅតាមស្ថានភាពការតស៊ូរៀងៗខ្លួនហ្នឹង ឥស្តីម៉ូនឹងបានឯករាជ្យទៅនេះជារឿងមួយជាក់ស្ដែងដែលយើងឃើញថាការទាមទារដោយអហិង្សាហ្នឹង
Amazing young man got more from nine long on car important. The moon men look for Dom Senay Paris Chang. Look Paris Chang. I got no clone cannot partner you by Moy. I clone feel Moy got a cannot pack on the band line kind of night. No Taiwan Madong. Oh, I bet you know, no feel no. ដោយជាខាងគណៈបកនយោបាយគាត់នឹងទទួលអង្គការអ៊ីនពូហើយទទួលប្រេសីដិនស៊ីមីតិងនៅតៃវ៉ាន់ដែលពេលនោះមានលោកថៃហើយនិងលោកយ៉ាប់ចូលទៅរួមជួបរួមជាមួយនឹងណាហើយពីខែ3កន្លងមកហើយនឹងគឺថាខាងតៃវ៉ាន់នោះមានចង់បើកទ្វារចំហដើម្បីធ្វើទំនាក់ទំនង ជួយរៀបចំស្រួលសិទ្ធិនៃសហគមន៍ជនជាតិដើមនិងជនជាតិភាគតិចផ្សេងៗអឺមកអោយយករឿងអាស៊ីខ្លួនឯងយកមកដើម្បីយកមកពិភាក្សាជាមួយគ្នាតែខ្ញុំកណាបានចូលរួមដែរនៅទីក្រុងប្រិចសែលពីកាលខែ3ហ្នឹងកណាឥឡូវហ្នឹងទៀតឬសូផងហាប់ទៀតក្នុងនយោបាយហ្នឹងតៃវ៉ាន់ នឹងបើកការិយាល័យមួយធំសម្រាប់សមាជិកអង្គការអ៊ីនពូគឺថាសហគមន៍ជនជាតិដើមនិងជនជាតិភាគតិចហ្នឹងឲ្យមានការិយាល័យនៅប្រទេសតៃវ៉ាន់ក្រមការឧបត្ថម្ភរបស់តៃវ៉ាន់ណាចលនាតៃវ៉ាន់នៅក្នុងអង្គការ UNPO នឹងគោលចំហរបស់គេគេចង់បានអ្វីដែរដូចជាសហព័ន្ធខ្មែរកម្ពុជាក្រមយើងបានប្រកាសចំហថា ចង់បានសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងជូនប្រជាជាតិខ្មែរក្រមនៅកម្ពុជាក្រមយោងទៅតាមសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមនឹងណាគឺថាចង់បានឯករាជ្យចង់បានឯករាជ្យគឺថាឥឡូវហ្នឹងគេចិនចេះតែចិនថាជាកោះរបស់គេហើយដោយសារថាអំណាចចិនហ្នឹងវាខ្លាំងឥឡូវហ្នឹង អង្គការសហគមន៍ជាតិមិនមានប្រឆាំងលើតៃវ៉ាន់ឲ្យជាប្រទេសមួយស្មើប្រឆាំងជំទាស់ហើយដូចនេះតៃវ៉ាន់នឹងចង់បានចង់បានអធិបតេយ្យភាពផ្ទាល់របស់ខ្លួនឯងដែលនឹងត្រូវទទួលស្គាល់ដោយសហគមន៍អន្តរជាតិដែលជិនជាតិប្រឆាំងសពថ្ងៃហ្នឹងគឺណាពោនៅក្នុងប្រទេសចិនដដែលក្រៅពីតៃវ៉ាន់យើងឃើញ ដែនដីទី B ដែនដីទី B រាល់ថ្ងៃនឹងគឺមានសម្ដេចសង្ឃដាឡៃឡាម៉ាជាប្រសង្ឃពុទ្ធសាសនាមួយដ៏ល្បីនៅក្នុងពិភពលោកហើយព្រះអង្គបានបង្កើតរដ្ឋាភិបាលនិរទេសមួយដែលមានមូលដ្ឋាននៅប្រទេសឥណ្ឌាដើម្បីទាមទារឯករាជ្យពីចិនកុម្មុយនីស្តជាយូរមកហើយកាលពីឆ្នាំ 2011ប្រជាពលរដ្ឋទី B នៅក្រៅប្រទេសនឹងបានបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីដើម្បីដឹកនាំ រដ្ឋាភិបាលនិរទេសរបស់ខ្លួននៅក្រៅស្រុកនឹងក្រោយពីការបោះឆ្នោតលោកលឹបសាំងសាន់ហ្គេបានជាប់ជានាយករដ្ឋមន្ត្រីប្រវត្តិរបស់លោកលឹបសាំងសាន់ហ្គេនឹងជាអ្នកបានរៀនចប់ថ្នាក់បណ្ឌិតចេញពីសាកលវិទ្យាល័យ Harvard ដែលជាសាកលវិទ្យាល័យមួយដ៏ល្បីនៅសហរដ្ឋអាមេរិកក្រុមតំណាងឲ្យប្រជាជាតិទី B នៅក្នុងអង្គការ UNPO នឹងជាក្រុមរបស់រដ្ឋាភិបាលនិរទេសដែលដឹកនាំដោយសម្ដេចសង្ឃដាឡៃឡាម៉ានិងលោកលឹបសាំងសាន់ហ្គេនឹងដែរឬក៏មានក្រុមផ្សេងមួយទៀតលោកអធិបតីបាទស្នាមនៅក្នុងក្រុមសម្ដេចសង្ឃដាឡៃឡាម៉ានឹងដែលមានទីស្នាក់ការមួយនៅអង្គការសហប្រជាជាតិនៅហ្សឺណែវដែរគឺមានការិយាល័យមួយដែលអង្គការសហប្រជាជាតិទទួលឲ្យធ្វើការជាការិយាល័យតំណាងទំនងហើយទី B ជាមួយសហគមន៍អន្តរជាតិមែនទែននិយាយពីរឿងអង្គការអ៊ីនពូនឹងទី B ជាអ្នកផលិតមួយធំមានគំនិតរៀបចំរបៀបអង្គការអ៊ីនពូនោះតាំងពីឆ្នាំ 1980 តាំងពីមុនជាងបេតឡង់ធ្លាក់កាលនោះគឺថានៅក្នុងអង្គការរបស់ សម្ដេច Dalai Lama nung mian look one world dia kot nung dia ajam dia ta Amerikang ban ba dia fungsi dia roba
សម្តេចដាឡៃឡាម៉ានឹងហើយលោកស្រីជារីងចាំប៉ាហើយនឹងលោកអេគីនអាតាគីនខាងអ្នកដឹកនាំខាងប្រទេសអ៊ីវឿហ្នឹងគឺថារៀបចំឡើងធ្វើជាអង្គការមួយទូតប៉ុន្តែដល់ឆ្នាំ1990បន្ទាប់ពីអញ្ចឹងបែកឡើងធ្លាក់ភ្លាមហ្នឹងគឺថានៅខែកញ្ញាឆ្នាំ1990អង្គការហ្នឹងរៀបចំឡើងសារជាថ្មីវិញដែលមានសមាជិកជាបន្ថែមនោះគឺប្រទេសអ៊ីស្តូនីយ៉ាប្រទេសទីបេប្រទេសតាតាគ្រីមៀាយូរ៉ូបាហើយនិងតាតាស្តង់បានប្រជុំនៅទីក្រុងតាតាគីនៃប្រទេសអ៊ីស្តូនីយ៉ាដល់ខែកុម្ភៈ1991ក៏មានអនុសញ្ញាមួយរៀបចំអង្គការអ៊ីនពូនឹងសញ្ញានៅទីក្រុងឡាអេនៅវិមានសន្តិភាពដែលមានសមាជិកពេលនោះ16គឺអាមេនីយ៉ាអ៊ីស្តូនីយ៉ាជូតយ៉ាគឺឌីសិនឌីម៉ូក្រាទិកយូនីយ៉ុនគឺឌីសិនមានអាលៀនស៍អូហ្វកូបីយ៉ាពីពលមានលេតូនីយ៉ាមានកុងក្រេមុងយ៉ាលដេជីយាមានប៉ាឡាវមានមូលនិធិតៃវ៉ាន់ណេតៃតៃវ៉ាន់សម្រាប់ប្រជាធិបតេយ្យមានពួកខាងសហគមន៍តាតាគ្រីមៀាមានរដ្ឋាភិបាលអនុកាលនឹងមានទីបេផងមានរដ្ឋាភិបាលនិរតិនៅក្រៅប្រទេសផងមាន New Guinea ខាងលិចមាន Aboriginal Australia ហើយនឹង Minority Group in Albania ណារៀបចំអង្គការណៅ Info ឡើងដែលមានទីស្នាក់ការនៅវិមានសន្តិភាពនៅទីក្រុងឡាអេតោអំបញ្ញមិញនឹងអាត្មាភាពជាមួយនឹងលោកអធិបតីបានពិភាក្សាអំពីរឿងរ៉ាវជុំវិញចលនាតស៊ូរបស់ប្រជាជាតិមួយចំនួនជាឧទាហរណ៍ដែលធ្វើការតស៊ូនៅក្នុងអង្គការ UNPO នឹងឥឡូវងាកមកខ្មែរក្រមវិញពេលដែលសហព័ន្ធខ្មែរកម្ពុជាក្រមដាក់ពាក្យចូលសុំជាសមាជិករបស់អង្គការ UNPO ហើយបានអង្គការ UNPO ទទួលស្គាល់ជាសមាជិកនៅថ្ងៃទី15ខែកក្កដាឆ្នាំ2001នឹងតើប្រជាជាតិខ្មែរក្រមនៅដែនដីកម្ពុជាក្រមនឹងមានលក្ខណៈសម្បត្តិយ៉ាងណាទើបអង្គការ UNPO នឹងទទួលស្គាល់ជាសមាជិករបស់គេបោះពីណាយើងមានសំណងពេលនោះព្រមថាយើងដាក់ពាក្យតាំងពី1997ហើយពេលនោះសមាជិកអ្នកសុំចូលខាងឌីដេតជាសមាជិកនឹងគឺថាយើងមានតែមួយបើយើងមានតែមួយទៅគេរៀបចំដូចជាឯកសារយើងនឹងវាលះបើសិនណាជាពេលនោះមានផ្នែកក្រម2ក្រមដាក់ពាក្យចូលជាមួយគ្នាគឺថាយើងអត់បានចូលជាសមាជិកទេដូចជាមានប្រទេសមួយទូនៅចន្លោះប្រទេសឥណ្ឌាហើយនិងប្រទេសកាស្តង់ប៉ាគីស្ថានកាស្មៀរកាស្មៀរនឹងគឺថាគ្នាសុំចូលជាសមាជិកច្រើនដល់មកចាក់ទៅទូសុំឲ្យរួចទៅសុំអត់គេអត់ឲ្យចូលជាសមាជិកព្រោះក្នុងកាស្មៀរប្រទេសទូមួយនឹងវាមានមកក្រុមណាចូលទៅខាងប៉ាគីស្ថានមានមកក្រុមទៀតកាន់កាប់ដោយពួកឥណ្ឌាហេតុដូច្នេះហើយដូច្នេះក្នុងកាលណាស្ថានភាពមិនច្បាស់លាស់របស់សហគមន៍ជនជាតិអញ្ចឹងគឺថា info មិនទទួលស្គាល់មិនទទួលស្គាល់ជាសមាជិកទេយើងមានសំណងបានពីនោះគឺថាមានទៅសហព័ន្ធខ្មែរកម្ពុជាក្រមយើងជាមួយសូមចូលជាសមាជិកហើយដូច្នេះការសម្រេចរបស់គេនោះព្រមការកាត់ខំរបស់យើងផងគឺថាបានសម្រេចវេលាហាស់ណាតើប្រជាពលរដ្ឋខ្មែរក្រមនៅដែនដីកម្ពុជាក្រមនឹងមានប្រវត្តិសាស្ត្រមានវប្បធម៌ភាសាសាសនាទំនៀមទម្លាប់នឹងពិសេសយ៉ាងណាទើបអង្គការ UNPO នឹងទទួលស្គាល់ប្រជាជាតិខ្មែរក្រមនឹងថាជាសមាជិករបស់គេណាយើងរៀបចំ
ប្រវត្តិសាស្ត្រនឹងវាច្បាស់លាស់អតិមើលទៅវាឃើញវាសមហេតុសមផលជាងយើងអត់មានបន្ថែមបន្ថយទេគឺថាយើងនឹងជាជនជាតិដើមទឹកដីកម្ពុជាក្រោមគឺថាភាគខាងត្បូងនៃប្រទេសយួននោះជាទឹកដីរបស់ខ្មែរទឹកដីរបស់ដូនតាយើង យើងនៅនិយាយភាសាយើងដែលជាភាសាមនុស្សយួនយើងមានសាសនាសាសនាទេរវតាយើងដែលពីដើមមកគឺថាយួនសិនក៏អត់មានទេនៅក្នុងកម្ពុជាក្រមនឹងមានទេរវតាទៅខាងខ្មែរក្រមនឹងមួយទំនៀមទម្លាប់យើងខុសគ្នាពីទំនៀមទម្លាប់យួនអក្សរសាស្រ្តយើងគឺថាខុសខុសស្លាស់អត់មានស្រដៀងជាមួយចិនអត់មានស្រដៀងជាមួយ ណណណណណយួនអីអន្តិចតួចចោះនេះជាការសម្រេចដោយស្រួលដែលអង្គការអ៊ីនពូគេឲ្យសំណាងមកលើយើងបានទៅជាសមាជិកនឹងបាទសហព័ន្ធខ្មែរកម្ពុជាក្រមនឹងមានគុណសម្បត្តិយ៉ាងណាខ្លះទើបអង្គការ UNPO នឹងជ្រើសរើសមេដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រមម្នាក់នឹងឲ្យធ្វើជាគណៈកម្មការនាយករបស់អង្គការ UNPO ទាំង 9 រូបនឹងបាទ គណៈជាសមាជិកគណៈកម្មការនៃយុអន្តរជាតិនឹងក៏យើងមានគុណសម្បត្តិច្បាស់លាស់គឺថាទីមួយក៏ឃើញថាយើងនឹងជាអ្នកតស៊ូពិតៗយើងនឹងជាអ្នកគោរពនៅច្បាប់របស់អង្គការណាអ៊ីនពូយើងមានលទ្ធភាពក្នុងការដឹកនាំហើយដូច្នេះយើងអាចជួយដល់សហគមន៍ផ្សេងទៀតទាំងបានណានឹងជាលក្ខណៈពិសេស តើតួនាទីរបស់អង្គការ UNPO នឹងមានសារៈសំខាន់យ៉ាងណាខ្លះក្នុងការជួយដល់ប្រជាពលរដ្ឋខ្មែរក្រមនៅដែនដីកម្ពុជាក្រមផងគណៈពីឆ្នាំដំបូងយើងបានចូលទីពាន់មួយជាសមាជិកដល់ទីពាន់បីនឹងនៅក្រមអធិបតីភាពរបស់លោកយូនីមរតជាសេនាទ័រអាមេរិកាំងនឹងគឺថាគាត់យកចិត្តទុកដាក់ជាមួយយើងនឹងខ្លាំងណាស់ នំក្រុមអង្គការ UNPO នឹងទៅសហរដ្ឋធ្វើការឃោសនាក្នុងចំណុំសហគមន៍យើងនៅសហរដ្ឋអាមេរិកនឹងទីខាងទបូងទៅខាងជើងនឹងប្រហែលជាលោកមួយនៅមានឯកសារក្នុងអាជីវរបស់យើងគឺថាជួយធំមែនទែន ឯក្នុងសកម្មភាពជាមួយគ្នានឹងលោកជនីមរតនោះបានទៅសេទៅរដ្ឋាភិបាលយួននិយាយពីការតតវ៉ារបស់សហព័ន្ធខ្មែរកម្ពុជាក្រមយើងសុំសិទ្ធិសុំសេរីភាពសុំការសុំសិទ្ធិជាជនជាតិដើមអីនោះគឺថាគេជួយច្រើនហើយដល់ជាមួយគ្នានោះក្រោយមកទៀតទៅកាលណាយើងមានកិច្ចការអីត្រូវទៅសភារដ្ឋ គឺថាយើងពឹងឲ្យគេធាក់ទងជាមួយសភាអឺរ៉ុបប្រាប់គេថាពេលយើងមានពីរឿងនេះមួយរៀកក៏មានរឿងនោះមួយហើយគេសម្រួលឲ្យអ្នកមានសមត្ថកិច្ចនៅក្នុងសភាអឺរ៉ុបនឹងទទួលយើងហើយនៅអង្គការហ្នឹងដែលច្បាប់អន្តរជាតិរបស់អង្គការសហប្រជាជាតិមានទំពឹងនោះដែលយួនវាសញ្ញា ពីមុនទៅ5រួចទៅ6ឥឡូវនេះដូចជា6គឺមានទៅទីហោដូចជាសិទ្ធិស្ត្រីសិទ្ធិកូនក្មេងសិទ្ធិសាសនាសិទ្ធិគឺថាអង្គការសហប្រជាជាតិគេបានធ្វើជាហ្វូរ៉ុមធ្វើជាប្រជុំម្ដងម្ដងនៅទីក្រុងហ្សឺណែវហើយតាមណាមានកិច្ចការប្រជុំនឹងមកឡើងគឺថាអង្គការអ៊ីនពូនឹងបាន បានទៅជាមួយយើងទៅក្នុងទីប្រជុំនឹងដើម្បីជួយណែនាំអានឹងយើងនិយាយយើងទីដំបូងក្រៅពីលោកជូតកូពើនឹងគឺថាមានអង្គការអ៊ីនពូនឹងជាជួយជាអ្នកជួយណែនាំបន្ថែមណាតើឥឡូវកិច្ចសន្ទនារបស់លោកអធិបតីជាមួយនឹងអាត្មាភាពមកដល់ពេលនេះក៏ឃើញថាវែងអន្លាយណាស់ដែរហើយ ចឹងក្រៅពីនេះលោកអធិបតីមានអ្វីបន្ថែមទៀតទេបងចំណាឥឡូវនឹងយើងខែក្រោយនឹងមានមហាសន្និបាតនៅទីក្រុងអេដិនបឺនហ្នឹងបើអានឹងបើចំណាជាអង្គការអ៊ីនពូគេត្រូវរើសអានឹងសមាជិក
residency nó xa chết mây. Đó chân là chưa dương ngân sâu miền, dương không miền xa mắt tập liệt, không miền cút nó xa mắt. Nên chui to tổ tiết chế và hai chưa dương nâng mình chọc cho nó thuê chia xa mắt chết UNPO residency nó xa tổ tiết chế thế nào. Cách sân tình nia rồi viên thma phiếp chế mùi nâng lục ạ thịp ở đây. Nếu bên này các bạn chiến đoàn bình chọc đại hơi, chúng ta có nông niềm nhóm bà kà rô nà thma phiếp này vì chú xâm liên Campuchia krom. Xôm thay lệnh ngầm nọ ở quân lục ở thịp ở đây dàng chế đề chơ để bàn chậm nái bê vì lìa đọa miền đầm lấy. Đó bắt xâm phía đó vì chú xâm liên Campuchia krom. Xâm rạp lục nạc đáp chia xâm á chí ca này xa hạp văn khmer Campuchia krom nước bàn dôl. Căn tệ chạy bác ẩm bì côl ca nâng ẩm bì sẽ cầm một phiếp xem rồi bác xa hạp văn khmer Campuchia krom. Nơi khả nông ông ca dù ân phí ô, nâng ẩm bì sẽ cầm một phiếp xem đây là ông ca dù ân phí ô cầm bùng tè. Thưa ca to su rằng, giả sẵn, nơi lưu chạc ảnh ra chiếc đâm bây xoay ngọc sách giả rầy phiếp. Chùn đòl bà chi chiếc niên nia, nơi chung vinh bị phục lộp đẹp bắt bong mà chạc ca, nô lưu tự đây rồi bác luôn khả nông nốt miên bà chi chiếc khmer krom. Rồi bác dương phong đẹp đẹp trừ rọt thà phí bàl à nà nì cùng dùn cầm bùng tè trụt ra. Lưu chân chết đâm khmer krom, nơi đèn đầy cầm bà chiếc krom sắp ngay phô. Nhưng tế xùm châm rần bó lúc ạch thịp đầy bì châm ngái bó. Nói thằng ngày tỷ buôn khai mịt thân á, chân nàm bì bòn đập rằm bì ní, chiếc khuộp học sơ vầm bây chân nàm, thằng ngày bà ráng cắt đàn đầy Campuchia kraum, ao tờ dùn, bàn tò trụ trá lơ bà chí chiếc khmai kraum. Nè khăn áo ca khuộp học sơ vầm bây chân nàm ní, bì bà tế bà ráng ạch thập ở đây xa hạ bòn khmai Campuchia kraum, lục thạch viên, bàn ông bì bà níu ao xa mạch chức xa mạch chí ká, nây xa hạ bòn khmai Campuchia kraum, nâng bò rọt khmai Campuchia kraum, nây chung vinh bì phục lúc, cùng ọc xung khấm, nâng bàn tò thuê ca tò su đòi xanh tệ vị thí, nâng ạ hàng xá, xa rọc tam xe kê bà ká, nâng chú bà bà bó ong ca xa hạ bà chí chít, đàm bày tiêm tia sách xâm rạch vi xin à khuôn, chun bà chí chít khmai kraum, nơi đàn đầy Campuchia kraum. Bì bà tê Campuchia, niêng xương chân đá, vừa xe kê rì ká bò đề mì ní bư xa đà. Nơi thang áp tất tị buôn khai mì thụ nà cho năm bì bọn đọc rằm bì kháng mục ní xa hạ bọn khmai Campuchia kraum nơi chung vinh bì phục lớp. Nâng bà rộp khuộp học sập rằm bì cho năm thang ngày đài bà răng ban cạch đàn đầy Campuchia kraum ai tờ Việt Nam. Thơ à nà nì cùng bình tó lơ bà chìa chiết khmai kraum. Kháng kraum ní chìa đâm nâng nây bì thị bọn bắt bằng tận đầy Campuchia kraum đài nâng bà rộp đòi xa khá xa hạ bọn khmai Campuchia kraum nơi chung vinh bì phục lớp đài cá rìa lại vì sự xâm lên Campuchia kraum tờ tùa bán. Nơi thang ngày tị đọc rằm bì khai ủ sập hiền nì. Nơi tì krong Paris, bà tê bà răng, bà rộp nơi thang ngày tì buôn khai mì thổ ná cho năm bì bọn đọc rằm bí nơi vọt bồ thị vùng, kraum ở thập ở đây phiếp, lục thạch viến, chi ở thập ở đây xa hạ bọn khmai Campuchia kraum. Lục bà sẽ rây vốt chi bà thiên bà tê bắt xa hạ bọn khmai Campuchia kraum nâng lục xương xâm rách, chi tì bạc xa xa hạ bọn khmai Campuchia kraum bòm tàng xa mạch chật xa mạch chật kà. Nơi xa hạ bọn khmai Campuchia kraum mộc bì bà tê nê nế khăn ông thịp ở rộp. Lục thạch viên ban miên bà xa âm bì bị thị bồn nít giang đụng nít thả. Nà nâu bì bồn nông nâng miên nhiều kết tì vô cư lục bạc xa rây vút kia bà thiên bà tì bạc thamay ngay xa bòn thamay Campuchia krom miên lục xâm rạch kia bạc xa xa bòn nâng lục xoay kào ban truyền tàu đá ruột ruộm hỏi nâng miên tầm nàng tì ông ca in tố nâng nó chui nâng tự chất dương tăng học nghe đại là nà. Rau bi sơ ma chí ca nây cha khá sinh sinh nâu khăn ông ở rộp nâng bởi chìa đi Italy, bởi chìa đi tì Krung Lương, bởi chìa đi prate Hồ Long. Tu hợp bây đàn đầy Campuchia krom trở bà răng cắt tờ ao Việt Nam thơ à nà nì cung ở rìa bê hốc sập rạm bây chân nằm hời. Có đòi, tài lục thạch viên ban ông Piêu Vân Yêu ao xa mạch chất. Nơi xa hạ bọn khmai Campuchia kraum nâng bộ rọt khmai kraum tu tiên bị phục lốt cùng ốc xung khẩm. Nâng bình to thơ ca to sụ đòi dân tế vị thí nâng ạ hẳn xá to từ một tiệt. Đâm bây nò một nơi sạch sẽ rời phiệp nâng sạch xâm rạch viết nà khuôn đời khuôn án chùn bộ rọt khmai kraum nơi đàn đầy Campuchia kraum sắp thang ngày. Lục thạch viên miên bộ sạch thả. Vì mình khó chỉ tìm kỳ rương chỉ vứt ra bao nhiêu cái dương rùa nấu hay chắc là rùa to tôi tiết ra cái dương miên sẽ cái đấy thằng khâm. Tức đây là bao nhiêu có đôi chân đó nè, dương bởi dương sẽ lãnh chiếc dương. Thả nên dương thấu ta tức đôi chia bởi ẩm bởi chia riêng Estonia như cái cả. Tức đây Estonia
คือจะเกียรติได้ระบบอิสราเอลแต่โดยชนะตึกได้กัมพูชีตรอมเกียรติได้ระบบขมายตรอมต่างออกเหนือแต่โดยชนะยืนเต้าแต่ต่อสู้แต่ไอ้ยืนตุกอ้อยบริติการจับกาต่อสู้ตามเราทักทึงซาคือถ้าดูเกี่ยยังทูขนงนะเดือดทูกิจกรรมมาเพียบตัวขนงเราทอจังคือถ้าเวียนมันแมนกระดุงกระดังเวียนมันแมนบานเพลียมเพลียมเตะในประเทศโฮลังประรบในทั้งไงตีมาไพ่ประมวยข่าวสะเพียชนะปีปอนด์อับรัมปีในเกฮัตแทนระบาดโลกซึนสว่างอัตยตะประเทศมัดสมาคมขมายกัมพูชีกล่าวประจำขัดตะเกาประเทศกัมพูชีประเทศนี้เรียบจำโดยสาขาสหปอนขมายกัมพูชีกล่าวประจำประเทศโฮลังดักนอมได้โลกตรึงจันสารัตปอดมีบันแทมโซนเตะเติงโลกซึนสว่างตามระยะเลขโทรศัพท์สามสับมวยประมวยรอยดับมวยประมวยรอยสายสับใบ253ในประเทศอิตาลีประรบในทั้งไงติดดับมุ้ยไขมิโทนัทชนำปีปอนดับปรำปีในวัดระสมัยแคมรารามวัดขมายอิตาลีปิเทนี่เรียบจำดอยกรมยุบจุนขมายกราวประจำประเทศอิตาลีกราวอัธปฏิเพียบโลกตรังสรงจีประเทศสาขาสหป้อนขมายการประชิญกราวประจำทวีปเอรบโลกประสไรวัตจีอนุประเทศประเทศบัตในสหป้อนขมายการประชิญกราวนึงโลกเซิงสำหรับเจตีประสานในสหป้อนขมายการประชิญกราวปอดมีบันทามส้มเตะตรงโลกตรังสรงตามระยะเลขโทรศัพท์แซมสับประบุนใบรอยสายสปีปรำรอยหาสับมาภัยปีแปดสับบุนในติกรงซันโฮเซรัฐแคลิฟอร์เนียสหรัฐอเมริกาประรบในทนายติบุนคามิโทน่าชนะปีปอนด์ดับประปีในวัดแคมระแรงไซปิเทนี่เรียบจำได้กันเนี่ยกรรมการวัดแคมระแรงไซหนึ่งวัดปุถะโคซาจาปรวมเตียงสาขาสหป้อนขมายการประชุมกล้องประจำติกรงซันโฮเซโลกชายเสรีจีอนุประเทศประเทศบัตในสหป้อนขมายการประชิญกล้องนังโจลขนมปิทินีดำใบจุ่มเรียบอัมพีและตะพ้าในสกรรมเพียบการเงียบบอสหป้อนขมายการประชิญกล้องได้เติบแต่บานบ่มเป็นเปสกกรรมทำไมในเลชาอันตรเจียดดำใบเตรียมเตียสุดจูนปรวัติขมายกล้องในด้านได้การประชิญกล้องนังถัดต้องประเทศสาขาสหป้อนขมายการประชิญกล้องประจำเพียงครั้งเล็กสหรัฐอเมริกาพร้อมเตียงสมาชิกสหป้อนขมายการประชิญกล้องมกปีตีกรงเซนเซนขนงรัฐแคลิฟอร์เนียปอดเมียนบันแทมโซนเตะตรงโลกลีเคิร์นตุรสับเล็ดประมวยรอยหกสับประบุนปีรอยหาสับมุ้ยหกสับใบแปดสับมุ้ยโลกทัดต้องตุรสับเล็ดบุนรอยประบายใบรอยดับบุนหกสับประบุนมาภัยประบุนโลกทัดเวื้งตุรสับเล็ดปีรอยประบุนปีรอยมาภัยมุ้ยหาสับมุ้ยเจ็ดสับประโลกทัดจุนตุรสับเล็ดบุนรอยประบายประมวยรอยดับใบหกสับมุ้ยไกสับประมุ้ยลูกลำสเวตตุรสับเล็กบุนรอยปรำใบปรำปีรอยดับปีดับปีหาสับใบลูกไทยเวิร์นตุรสับเล็กบุนรอยปรำใบปรำปีรอยเจ็ดสับปรำโซนปรำปีเจ็ดสับปรำบุนส่วนบรรจัดท่าเรียงรอดฉน้ำเอาแต่ดอทไงติบุนใครมีโทษนะสาขาสหปอนขมายการปุจิกรามหนึ่งโปรดขมายกรามตุเตียมไปพบโลกโดยเชียประเทศกัมพูชีไทยสหรัฐอเมริกาแคนาดาออสเตรเลียนิวซีแลนด์หนึ่งประเทศมูจำนวนในยุโรปโดยเชียบารังสวิสอิตาลีโฮลังเจดามตั้งแต่ประรบติเวียบุญมิถุนาดำใบรุมลักดาวทั้งไงได้บารังบานกัดดันใดกัมพูชีกร้อมจีอาเตตะตึกใดมวยเพียทุ่มระบอบประเทศกัมพูชีเอาแต่ยุ่นบรรทัดฝืออนาณิคมเลิกขมายกร้อมกาไปทั้งไงติบุญใครมิถุนาชนะมุดปอนประบุญรอยสายสับประบุญประเทศเนเธอร์แลนด์บารังชมัววันซองออริโอลบานประกาศฉบับเลขสายสับประบุญประปีรอยสามสับใบขนมกาประกอบด่านใดโกซังซินเอาเตยเจรจำนองเวียดนามได้ปรดขมายจัดตกทาเจียสันติสัญญาข้อฉบับด่านใดโกซังซินหรือกัมพูชีกร้อมมีตุ่มหมหกสับปรำปีปอนกิโลเมตรกระละในดับบอลใดสันดอตุนเลเมกงหรือเพื่อคังตะบงในประเทศเวียดนามสับไงกลายปีบารังบานกัดด่านใดกัมพูชีกร้อมเตยเอาเวียดนามมกปรดขมายกร้อมวอลเลียนเนี่ยเจียมจัดสระในด่านใดกัมพูชีกร้อมบานบรรทอรุ่นเนกร้อมนำอนานิคมยืนระหดมกด้าสับทั้งไงสับทั้งไงปรดขมายกร้อมในดันใดกัมพูชีกร้อมมันมีนเสร็จประรบขูบติเวียบุญมิถุนาดำใบรุมลักดาทั้งไงประวัติศาสตร์เจียดระบอกขลวนไดอนาณิคมนิยมบารังบานกัดดันใดกัมพูชีกร้อมนังวิสนาระบอกขลวนพเตอเตในกร้อมน้ำอนาณิคมทำไมระบอกยืนดูไหลติเวียนิประรบบานแต่ปรดขมายกร้อมในกลายประเทศแต่ปนในขณะมหาสนิบาตเลือกติดดับประมุ่ยในเวติกาอาเจนไตรระบอองแก้สหประชาชาติส
ស្តីពីបញ្ហាជនជាតិដើម UNPFII រយៈពេល2សប្តាហ៍កន្លងទៅដើម្បីរំលឹកដល់ខួប10ឆ្នាំនៃសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមនៅក្នុងវេទិកានេះក៏បានលើកឡើងនូវគោលដៅអភិវឌ្ឍ ប្រកបដោយនិរន្តរភាពទាំង15ចំណុចរបស់អង្គការសហប្រជាជាតិមកពិភាក្សាសម្រាប់យកទៅអនុវត្តលើជនជាតិដើមផងដែរនាងសឿនចិនដានៃវិទ្យុសំឡេងកម្ពុជាក្រោមសូមលើកយកភាគទី5នៃគោលដៅអភិវឌ្ឍប្រកបដោយនិរន្តរភាពមកជម្រាបជូនលោកអ្នកស្ដាប់ដោយតទៅគោលដៅលើកឡើងទី11ការបញ្ចូលបណ្ដាទីក្រុងនិងលំនៅឋានរបស់មនុស្ស ជាមួយគ្នាឲ្យមានសុខភាពរឹងមាំនិងមាននិរន្តរភាព11.1ត្រឹមឆ្នាំ2030ធានាថាទាំងអស់គ្នាមានលទ្ធភាពទទួលបានផ្ទះស្នាក់នៅនិងសេវាមូលដ្ឋានដោយស្មើគ្នាសុខភាពនិងតម្លៃសមរម្យនិងមានការកែលម្អតំបន់អនាធិបតេយ្យ11.2ត្រឹមឆ្នាំ2030ផ្ដល់លទ្ធភាពទទួលបានប្រព័ន្ធគមនាគមន៍ដោយស្មើភាពតម្លៃសមរម្យនិងមាននិរន្តរភាពសម្រាប់ទាំងអស់គ្នាតាមរយៈការលើកកម្ពស់សុខភាពផ្លូវថ្នល់ ពង្រីកសេវាដឹកជញ្ជូនសាធារណៈឲ្យទូលំទូលាយដោយការយកចិត្តទុកដាក់ពិសេសលើតម្រូវការរបស់អ្នកងាយរងគ្រោះស្ត្រីកុមារជនពិការនិងចាស់ជរា 11.3 ត្រឹមឆ្នាំ 2030 ពង្រឹងនគររូបនីយកម្មបញ្ចូលគ្នាប្រកបដោយនិរន្តរភាពនិងកសាងសមត្ថភាពរៀបចំផែនការនិងការគ្រប់គ្រងលំនៅឋានមនុស្សបញ្ចូលប្រកបដោយនិរន្តរភាពក្នុងប្រទេសទាំងអស់ 14.4 ពង្រឹងសមត្ថភាពការពារកេរដំណែលវប្បធម៌និងធម្មជាតិរបស់ពិភពលោក 11.5 ត្រឹមឆ្នាំ 2030 កាត់បន្ថយឲ្យបានច្រើននៅអត្រាមរណៈនិងចំនួនប្រជាជនទទួលរងផលប៉ះពាល់និងកាត់បន្ថយជា %100 នៅការខាតបង់ផ្នែកសេដ្ឋកិច្ចពាក់ព័ន្ធនិងកំណើនផលិតផលក្នុងស្រុកសរុបដែលបង្កឡើងដោយគ្រោះមហន្តរាយរួមទាំងគ្រោះមហន្តរាយពាក់ព័ន្ធទឹក ដោយផ្ដោតលើការការពារប្រជាជនក្រីក្រនិងប្រជាជនងាយរងគ្រោះ 11.6 ត្រឹមឆ្នាំ 2030 កាត់បន្ថយផលប៉ះពាល់បរិស្ថានធ្ងន់ធ្ងរក្នុងមនុស្សម្នាក់របស់ទីក្រុងរួមទាំងការយកចិត្តទុកដាក់ពិសេសលើការគ្រប់គ្រងគុណភាពខ្យល់ទីក្រុងនិងការគ្រប់គ្រងសំណល់ដីទៀត 11.7 ត្រឹមឆ្នាំ 2030 ផ្ដល់លទ្ធភាពទទួលបានជាសកលនៅទីសាធារណៈដែលមានសុវត្ថិភាពអាចរកបាន និងមានដើមឈើបៃតងជាពិសេសសម្រាប់ស្ត្រីនិងកុមារមនុស្សចាស់ជរានិងជនពិការ 11.A គាំទ្រទំនាក់ទំនងសេដ្ឋកិច្ចសង្គមនិងបរិស្ថានវិជ្ជមានរវាងទីប្រជុំជនតំបន់បរិទីប្រជុំជននិងតំបន់ជនបទដោយការលើកកម្ពស់ការរៀបចំផែនការអភិវឌ្ឍថ្នាក់ជាតិនិងតំបន់ 11.B ត្រឹមឆ្នាំ2020បង្កើនចំនួនទីក្រុងនិងលំនៅឋានមនុស្ស%ដោយការអនុម័ត និងអនុវត្តគោលនយោបាយនិងផែនការបញ្ចូលគ្នាឆ្ពោះទៅការបញ្ចូលគ្នាប្រសិទ្ធភាពធនធានការកាត់បន្ថយនិងការបន្សាំទៅនឹងការប្រែប្រួលអាកាសធាតុការធន់នឹងគ្រោះមហន្តរាយបង្កើតនិងអនុវត្តស្របតាមក្របខ័ណ្ឌ Here You Go ស្តីពីការគ្រប់គ្រងហានិភ័យនៃគ្រោះមហន្តរាយរួមនៅគ្រប់កម្រិត 11.C ជួយប្រទេសអភិវឌ្ឍតិចតួចរួមទាំងតាមរយៈជំនួយហិរញ្ញវត្ថុនិងបច្ចេកទេសសម្រាប់អាគារ ដែលរឹងមាំមាននិរន្តរភាពដោយប្រើប្រាស់សម្ភារៈក្នុងស្រុកគោលដៅលើកឡើងទី12 ការធានាទំលាប់នៃការប្រើប្រាស់និងផលិតកម្មប្រកបដោយនិរន្តរភាព 12.1 ប្រទេសទាំងអស់ត្រូវចាត់វិធានការដោយអនុវត្តក្របខ័ណ្ឌកម្មវិធីរយៈពេល 10 ឆ្នាំស្តីពីការប្រើប្រាស់និងផលិតកម្មប្រកបដោយនិរន្តរភាព 10YSP ជាមួយប្រទេសអភិវឌ្ឍន៍ទាំងអស់ដែលជាអ្នកដឹកនាំ ដោយយកចិត្តទុកដាក់លើការអភិវឌ្ឍនិងសមត្ថភាពរបស់ប្រទេសកំពុងអភិវឌ្ឍ 12.2 ត្រឹមឆ្នាំ 2013 សម្រេចបានការគ្រប់គ្រងប្រកបដោយនិរន្តរភាពនិងការប្រើប្រាស់ប្រកបដោយប្រសិទ្ធភាពនៅធនធានធម្មជាតិ 12.3 ត្រឹមឆ្នាំ 2030 កាត់បន្ថយសំណល់អាហារពិភពលោកក្នុងមនុស្សម្នាក់ៗមកពីការលក់រាយនិងអ្នកប្រើប្រាស់ឲ្យបានពាក់កណ្ដាលនិងកាត់បន្ថយការខាតបង់ស្បៀងអាហារ ក្នុងសង្វាក់ផលិតកម្មនិងផ្គត់ផ្គង់រួមទាំងការខាតបង់ក្រោយពេលប្រមូលផល 12.4 ត្រឹមឆ្នាំ 2020 សម្រាប់បានការគ្រប់គ្រងសារធាតុគីមីនិងសំណល់ទាំងអស់ដែលមិនប៉ះពាល់បរិស្ថានតាមរយៈវដ្តជីវិតស្របតាមក្របខ័ណ្ឌអន្តរជាតិដែលបានឯកភាពនិងកាត់បន្ថយឲ្យបានច្រើននៅការបញ្ចេញសារធាតុគីមីនិងការសំណល់បញ្ចេញទៅក្នុងខ្យល់ទឹកនិងដី ដើម្បីកាត់បន្ថយផលប៉ះពាល់ធ្ងន់ធ្ងរជាអបអរមាលើសុខភាពមនុស្សនិងបរិស្ថាន
ដល់ពេលចុច5ត្រឹមឆ្នាំ2030កាត់បន្ថយឲ្យបានច្រើននៃការផលិតកាកសំណល់តាមរយៈការការពារការកាត់បន្ថយការកែច្នៃនិងការប្រើប្រាស់ឡើងវិញ 12.6 លើកទឹកចិត្តក្រុមហ៊ុនជាពិសេសក្រុមហ៊ុនធំៗនិងក្រុមហ៊ុនឆ្លងដែនឲ្យអនុវត្តសកម្មភាពប្រកបដោយនិរន្តរភាពនិងបញ្ចូលព័ត៌មាននិរន្តរភាពទៅក្នុងវត្តរបាយការណ៍ 12.7លើកកម្ពស់ការធ្វើលទ្ធកម្មសាធារណៈដែលមាននិរន្តរភាពស្របតាមគោលនយោបាយនិងអតិភិបជាតិ 12.8ត្រឹមឆ្នាំ2030ធានាថាប្រជាជននៅគ្រប់ទីកន្លែងទទួលបានព័ត៌មានពាក់ព័ន្ធនិងយល់ដឹងអំពីការអភិវឌ្ឍ និងបែបបទជីវិតដែលមាននិរន្តរភាពស្របតាមធម្មជាតិ 12.A គាំទ្រប្រទេសកំពុងអភិវឌ្ឍក្នុងការពង្រឹងសមត្ថភាពវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាដើម្បីឆ្ពោះទៅរកទម្លាប់ប្រើប្រាស់និងផលិតកម្មប្រកបដោយនិរន្តរភាពថែមទៀត 12.B បង្កើតនិងអនុវត្តឧបករណ៍ដើម្បីត្រួតពិនិត្យផលប៉ះពាល់ការអភិវឌ្ឍដែលមាននិរន្តរភាពសម្រាប់វិស័យទេសចរប្រកបដោយនិរន្តរភាពដែលបង្កើតការងារលើកកម្ពស់វប្បធម៌និងផលិតផលក្នុងស្រុក 12.4កំណត់ឲ្យបានសមហេតុផលលើឧបត្ថម្ភធនអន្តរជាតិផូស៊ីលមិនគ្រប់គ្រាន់ដែលជំរុញឲ្យមានការប្រើប្រាស់ខ្ជះខ្ជាយដោយការលុបបំបាត់ការប្រែប្រួលខុសពីភាពដើមនៃទីផ្សារស្របតាមកលៈទេសៈជាតិរួមទាំងការធ្វើកំណែទម្រង់ពន្ធនិងលុបបំបាត់ឧបត្ថម្ភធនគ្រោះថ្នាក់ទាំងនេះបន្តិចម្ដងបន្តិចម្ដងនៅពេលដែលមានឧបត្ថម្ភបែបនេះ ដើម្បីឆ្លុះបង្ហាញពីផលប៉ះពាល់បរិស្ថានដោយយកចិត្តទុកដាក់ទាំងស្រុងលើតម្រូវការនិងស្ថានភាពជាក់លាក់របស់ប្រទេសកំពុងអភិវឌ្ឍនិងកាត់បន្ថយផលប៉ះពាល់ធ្ងន់ធ្ងរដែលអាចកើតឡើងលើការអភិវឌ្ឍរបស់ប្រទេសទាំងនេះដោយការពារសហគមន៍ក្រីក្រនិងរងផលប៉ះពាល់ កម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងពីពេលនេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net ខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា